ជម្រាបសួរលោកស្រីឡាចសុគន្ធារីបាទខ្ញុំជម្រាបសួរលោកអសុភាចាជម្រាបសួរលោកបុធីនឹងបាទជម្រាបសួរបាទបាទយ៉ាងណាហើយអាកាសធាតុខណៈនេះនៅឯខេត្តបាត់ដំបងលោកស្រីបាទចាលោកសុភាអាកាសធាតុខ្ញុំឃើញថាព្រឹកនេះដូចខ្លាចពីព្រឹករដងចាមានមេឃដូចជានៅស្រស់ទុំឬស្រស់ទុំស្រអាប់នៅឡើយទេចាបាទប៉ុន្តែពីម្សិលមិញហាក់បីជាសភាពឬស្ដាយបន្តិចផងដែរចាហើយយើងឃើញថាអាកាសធាតុនេះរីងដូចប្រែប្រួលមកជាក្តៅបន្តិចម្ដងបន្តិចម្ដងហើយលោកសុភាចាបាទលោកស្រីមានអ្វីរាយការណ៍សូមជឿបាទអគុណព្រឹកនេះចង់បង្ហាញអំពីអភិទិសចរដែលលោកបកលេងនៅក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីកបិនិចិនចាំងពីម្សិលមិញដល់ថ្ងៃតែចាស់បតាមកើតដឹងពីអនុត្រីចិត្តសុភ័ក្រដែលជាប្រធានការចល័យអភិវឌ្ឍរមណីយដ្ឋានលោកថាពីថ្ងៃសាងចិនហ្នឹងគឺថាភ្ញៀវអភិទិសចរលោកមកលេងកំសាន្តនៅក្នុងខេត្តបាត់ដំបងនេះគឺមានចំនួនប្រមាណតែ3000អ្នកទេចាបើយើងគិតទៅតាមតំបន់រមណីយដ្ឋានដេលីដូចជានៅក្នុងក្រុងបាត់ដំបងចាហើយដល់ឡើយទីម្សិលមិញគឺមានភ្ញៀវទេសចរមកលេងគិត20000អ្នកចិត្ត20000អ្នកច្រើនណាស់នេះគឺលេខបឋមទេចាព្រោះថាមិនទាន់បញ្ចប់នៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិចិនទេដូច្នេះក៏ទូលេខជាបឋមក្នុងថ្ងៃនេះថ្ងៃហើយបើតាមការដឹងពីលោកស្រីបន្ថែមថាតួលេខនេះបើប្រៀបធៀបជាមួយនឹងឆ្នាំកន្លងទៅវាហាក់បីដូចជាថយចុះលោកស្រីនឹងលោកស្រីបាទបាទចាបាទលោកស្រីបាទសូមអញ្ជើញបន្តទៀតសិនបាទបាទចាចំពោះការថយចុះនេះដោយសារតែក្នុងការចូលឆ្នាំប្រពៃណីចិនឆ្នាំនេះវានៅក្នុងរង្វង់ថ្ងៃធ្វើការចាថ្ងៃច័ន្ទអង្គារពុធអញ្ចឹងទៅគឺឲ្យមន្ត្រីរាជការមួយចំនួនធំនោះលោកមិនអាចទៅលេងកំសាន្តនៅទីណាបានទេដូច្នេះមានតែអាជីវករពាណិជ្ជករទេដែលគាត់ឲ្យថាបិទតូបបិទហាងបិទក្រុមហ៊ុនរបស់គាត់នឹងបានគាត់ទៅលេងបាននេះហើយគឺជាទិដ្ឋភាពធ្វើឲ្យចំនួនធ្លាក់ចុះនៅឆ្នាំនេះឲ្យជាបឋមក្នុងមួយថ្ងៃមួយថ្ងៃចំពោះភ្ញៀវទេសចរដែលមកលេងនៅខេត្តបាត់ដំបងទោះជាមានការខំខលបន្តិចដែរប៉ុន្តែក៏យើងគាត់សង្កេតឃើញថានៅតាមតំបន់រមណីយដ្ឋាននានានៅក្នុងខេត្តនេះក៏មានកន្លែងខ្លះទៅលេងច្រើនជាពិសេសដូចនៅជាតំបន់កន្លែងមានទឹកចា៎កន្លែងមានទឹកដូចជារមណីយដ្ឋានទឹកធ្លាក់ចំការស្វាយអីចឹងទៅហើយនឹងកន្លែងទួលទឹកសុភមង្គលនៅក្នុងក្រុងបាត់ដំបងនេះដែលជាទឹកសប្បនិមិត្តវាមើលទៅដូចជាជាទឹកសមុទ្រអីចឹងទៅក៏មានការមកលេងច្រើនដែរហើយក្រៅពីនេះក៏មានតំបន់រមណីយដ្ឋានប្រាសាទឯកភ្នំប្រាសាទបានណំចាហើយភ្នំសំពៅហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ផងដែរនោះគឺជាតំបន់ទីឡូរីចានៅខាងជើងភ្នំប្រាសាទបានណំនោះក៏មានការលេងច្រើនផងដែរចាបាទស្ដាប់ហើយទាំងនេះគឺជាចំនួនភ្ញៀវជាតិនិងអន្តរជាតិបច្ចុប្បន្នតែឆ្នាំនេះត្រាអាកាសធាតុនេះហាក់បីដូចរៀងក្តៅបន្តិចប៉ុន្តែក៏ជាទិញចូលលោកនៅតែសบายរីករាយក្នុងការធ្វើដំណើរមកលេងនៅតាមតំបន់រមណីយដ្ឋានដោយសារតែយើងមានហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ហ្នឹងល្អហើយត្រូវបាទសន្តិសុខឲ្យសម្រាប់ផ្នែកផ្សេងផ្សេងនេះគឺថារៀបរយល្អដោយមាននៅតាមតំបន់រមណីយដ្ឋានមួយមួយនោះអាជ្ញាធរដែនដីលោកបានរៀបចំជាស្រេចហើយដើម្បីទទួលភ្ញៀវទិញចូលចា៎ហើយចំណាយការលក់ដូរម្ហូបអាហារនំចំណីវិញបើតាមការដឹងពីខាងមន្ត្រីសតិទេសចរលោកលើកឡើងថាគឺមានការណែនាំជាស្រេចហើយមុននឹងពិធីបុណ្យធំធំឬពិធីអីមកដល់នោះគឺថាណែនាំមិនឲ្យអ្នកលក់ដូរនៅតាមតំបន់ទេសចរផ្សេងផ្សេងនោះមានការដំឡើងថ្លៃទេចា៎យើងឃើញថាធ្វើស្បិតតែមានការឡើងថ្លៃតិចតួចនៅក្នុងឱកាសបុណ្យធំធំប៉ុន្តែក៏មិនមានការអួតស្ទង់ពិធីទេសចរឲ្យគាត់ទៅលេងដែរទាក់ទងនឹងម្ហូបអាហារលោកបន្តិចចា៎បើយើងប្រៀបធៀបពីកន្លងឆ្នាំកន្លងៗមកវិញ
មកដល់ពេលនេះយើងឃើញថាមានការប្រែប្រួលច្រើនទៅលើអ្នកលក់ដូរក៏មានការយល់ដឹងចា៎ជាពិសេសដោយខាងតំបន់អាងកំពីងពួយឆ្នាំនេះក៏មិនទៅមានជាលុបប្រមាណដែរទេក៏ល្មមដែរទេប៉ុន្តែតើតោងនឹងម្ហូបអាហារក៏មិនទៅឃើញមានភ្ញៀវទៅជួបក៏ល្អរំទាំដែរព្រោះថាកន្លែងនេះពីដើមមកកន្លែងជាកន្លែងមួយដែលភ្ញៀវល្អរំទាំច្រើនជាងគេជាហោដូចតម្លៃលក់មាន់អីចឹងមាន់មួយហ្នឹង60000 70000ទៅគាត់ភ្ញៀវល្អប៉ុន្តែឆ្នាំនេះឃើញថាมันមានការរួមរំពីទេសចរទេដូច្នេះបានមកទីទេសចរដែលគាត់បានចង់ធ្វើការអប់រំទៅទៅដល់អាជីវករគឺថាធ្វើយ៉ាងណាដើម្បីទទួលភ្ញៀវទេសចរឲ្យបានល្អចាដើម្បីកុំឲ្យមានភ្ញៀវគេមកហើយគេខូចទ្រព្យចាបាទហើយទាក់ទងនឹងអនាម័យក៏ឃើញមានការរៀបរយល្អដែរនៅតាមតំបន់រមណីយដ្ឋានមួយចំនួននៅក្នុងខេត្តនៅពេលនេះខ្ញុំក៏ចង់រំលឹកមួយបន្ថែមទៀតដែរលោកបន្ទីនបាទសូមអញ្ជើញបាទចាពីព្រោះថាកន្លងមកយើងមានតំបន់រមណីយដ្ឋានទីច្រាំងហើយនៅក្នុងខេត្តបាត់ដំបងប៉ុន្តែរូបភាពបង្ហាញនេះក៏ជាតំបន់រមណីយដ្ឋានថ្មីមួយទៀតចាដែលខ្ញុំបានដឹករូបភាពពីម្សិលមិញនេះគឺស្ថិតនៅក្នុងភូមិអូពងមន់ឃុំតាក្រៀមស្រុកបាណន់តំបន់នេះគឺនៅជិតនឹងតំបន់អាងកំពីងពួយដែរចាតែមានភ្ញៀវទេសចរលោកទៅលេងច្រើនផ្លែដោយសារតែតំបន់នេះទើបតែនឹងបើកថ្មីនៅក្នុងឱកាសពិធីចូលឆ្នាំថ្មីប្រពៃនេះចឹងនេះទេដោយសារតែបងប្អូនវិជ្ជាជីវៈម្នាក់នោះគឺថាគាត់មានមិនថាសុនធានច្រើនទេគាត់មានធនធានល្មមប៉ុន្តែគាត់មានដីរបស់គាត់ហើយមានគាត់ឃើញតំបន់នេះហាក់ដូចជាជាកន្លែងមួយដែលថាទទួលភ្ញៀវបានល្អជាកន្លែងមនោរម្យតិចស្រួលចឹងមានចរអាកាសល្អបរិសុទ្ធគាត់ក៏បានបង្កើតជាតំបន់កំសាន្តមួយចាតាមពិតកន្លែងនេះគឺជាដីចំការរបស់គាត់ទេគាត់បានតាមចំការផ្លែឈើចម្រុះប៉ុន្តែដោយសារចង់ឲ្យបង្កើនការងារដល់ប្រជាពលរដ្ឋនៅទីនេះបានលក់ដូរក៏ដូចជាភោគផលដំណាំរបស់លោកនៅជុំវិញទៀតចំការគាត់បានលក់ដូរដែរគាត់ក៏បានបង្កើតតំបន់រមណីយដ្ឋានមួយគេហៅថាចំការមូលមរីនេះចាអូបាទមូលមរីនេះគឺថានេះទៅតែនឹងបានឃើញថាភ្ញៀវទៅចូលស្បលេងចុះចាប់ដើមស្គាល់ជាបណ្ដាផងដែរចាដៃតំបន់នេះគឺមានកូនខ្ទប់មួយហើយគាត់ក៏បានរូបិចទៅដល់ការដាំដាំចាស់ហើយនឹងមានរូបទៅបនិមិត្តផ្សេងផ្សេងដែរដើម្បីតិចទីនៅភ្ញៀវទៅចុះប៉ុន្តែអ្វីដែលយើងគាត់សង្កងហើយទីកន្លែងមនោរម្យគឺថាមានចោលត្រជាក់ស្រួលក្នុងការអង្គុយលេងជាផ្សេងនៅពេលល្ងាចចាមើលព្រះអាទិត្យរៀបលិចអីហ្នឹងក៏ជាកន្លែងមួយថាមនោរម្យយើងត្រេះពីការងារផ្សេងផ្សេងគឺថាយើងអាចទៅលេងនៅតំបន់នេះបានយ៉ាងងាយស្រួលផងដែរចាបាទលោកសុភាបាទបាទមានសុភាចាស់ជាមួយនឹងគេទៅចោលដែលលេងនៅទីនេះក៏ដូចជាខាងសមត្ថកិច្ចមេប៉ុស្តិ៍ហើយក៏ដូចជាមេឃុំផងដែរចង់ដឹងការចាក់អរ៉ាល់របស់គាត់យ៉ាងម៉េចចាស់សូមអនុញ្ញាតសូមអញ្ជើញបាទក្រុមការងារបាទទេតែទួចអញ្ចឹងទៅបាទឃើញទេសភាពល្អស្រស់ហើយសបាយហើយខ្យល់អាកាសក៏ល្អដែរខ្ញុំចាប់អារម្មណ៍ជាងគេនៅទីកន្លែងនេះទី1គឺទីកន្លែងស្លាស់ល្អខ្យល់អាកាសហើយមួយទៀតមានសម្រស់ស្រស់ស្អាតគឺទៅលើផ្កាដែលដាំបានស្អាតចារៀបចំបានស្អាតណាចាហើយមានរូបអីផ្សេងផ្សេងដូចជានៅលើកំពូលភ្នំមានរូបគំនូរចាហើយមានទេសភាពមនឹកស្មានថាទីនេះជាតំបន់ទេសចរដែលទើបនឹងអភិវឌ្ឍថ្មីដែរព្រោះខ្ញុំឆ្លងកាត់ទៅតែកំពីងពួយតម្រង់ទៅតែកំពីងពួយណាបាទដល់ពេលឈៀងចូលមកឃើញថាការរៀបចំរបស់ម្ចាស់ដែលជាម្ចាស់ចំការដែលមានផ្កាទាំងឡាយនេះគឺថាតាក់ទាញដោយសារតែកត្តាទី1គឺទីលានធំដែលអាចចតយានយន្តចតយានជំនិះគ្រប់ប្រភេទបានស្រួលហើយទី2
តាក់ទាញដោយសារតែមានបុផាមួយចំនួនដែលអាចតាក់ទាញជាពិសេសយុវវ័យអាយុវ័យឲ្យមកទស្សនាមកថតទុកជាអនុស្សាវរីយ៍ឬក៏ជាកន្លែងធ្វើចិត្តឲ្យសប្បាយរីករាយនៅពេលដែលតបប្រមល់នឹងការងារផ្សេងផ្សេងហើយជាពិសេសមានភ្នំធម្មជាតិមួយបាទមានភ្នំធម្មជាតិមួយហើយនៅលើកំពូលភ្នំហ្នឹងក៏មានរូបគំនូរដែលធ្វើឲ្យយើងអាចថតរូបផ្សេងផ្សេងតែទៅតាមចំណង់ចំណូលចិត្តបានហើយមានទឹកជាពិសេសទឹកដែលបង្ហូរមកនេះជាទីកយគុណមួយដែរវាមិនដូចភ្នំកលែងនេះភ្នំធម្មជាតិទេប៉ុន្តែនេះជាសបនិមិត្តមែនប៉ុន្តែអាចធ្វើយើងជ្រះថ្លាដែរយើងសប្បាយរីករាយដែរតាមបទជាពីអធិការមកផងគឺរៀបចំកម្លាំងល្បាតហើយនឹងចាំការនៅគោលដៅរូបនីយដ្ឋានឬក៏វត្តអារាមពាក្យព័ន្ធនឹងការពារសន្តិសុខនេះគឺយើងមានវិជាការពារនៅតាមភូមិមួយមួយទីនេះក៏ដោយសារយើងទើបរៀបថ្មីយើងក៏បានដាក់កម្លាំងល្បាតមិនបាននៅប្រចាំការជាគោលដៅទេប៉ុន្តែយើងល្បាតបាទល្បាតជាប្រចាំដើម្បីមើលភ្ញៀវខ្លាចលោកមានបាត់មើលអីកើតឡើងអញ្ចឹងយើងបានអាចទប់ស្កាត់បានទាន់ពេលវេលាពាក្យព័ន្ធនឹងបន់ជួឆ្នាំចិនយើងឆ្នាំនេះកម្លាំងយើងគឺតាមគោលដៅល្បាតមិនមានបញ្ហាអីធំដុំទេបាទហើយក៏សម្រាប់ធ្នាប់បាត់មើលអីក៏មានអីកើតមានដែរបាទគឺបានល្អប្រសើរឆ្នាំ2019នេះបានបង្កើតតំបន់ទេសចរមួយរួមជាមួយនឹងតំបន់រមណីយដ្ឋានទេសចរកពីពួយបាទអញ្ចឹងក្នុងឱកាសចូលឆ្នាំថ្មីនេះក៏ឃើញមានបងប្អូនភ្ញៀវឯកតមកលេងចូលឆ្នាំចិននេះក៏ឃើញមានមកលេងជាបដាបាទដោយសារកន្លែងនេះទើបកើតហើយក៏មិនទាន់បានផ្សព្វផ្សាយឲ្យទូលំទូលាយទេគ្រាន់តែជាការចាប់ដើមក្នុងជាពិសេសក្នុងគោលចូលឆ្នាំចិននេះបងប្អូនទេសចរគឺថាអញ្ជើញមកលេងនៅតំបន់នេះដោយមិនមានការភ័យខ្លាចទេដោយមិនមានផ្នែកខាងអសន្តិសុខអីឬក៏ចរាចរណ៍ពួកយើងមានខាងសមត្ថកិច្ចក៏ដូចជាកម្លាំងជាការពារជួយការពារយើងគ្រប់គ្រាន់ខ្ញុំសប្បាយចិត្តនៅពេលដែលឮថាប្រជាពលរដ្ឋនៅក្នុងឃុំខ្ញុំមានគំនិតមួយគឺថាបង្កើតជាលក្ខណៈទេសចរបាទតំបន់ទេសចរដើម្បីទាក់ទាញភ្ញៀវបាទទី1គឺធ្វើឲ្យសេដ្ឋកិច្ចប្រជាពលរដ្ឋនៅក្នុងឃុំខ្ញុំហ្នឹងបាទជាមួយនឹងភ្ញៀវហ្នឹងអាចមានការទំនាក់ទំនងគ្នាការលក់ដូរអីចឹងណាទៅវិញទៅមកហើយទី2ទៀតវាគិតថានៅពេលដែលយើងកំពុងធ្វើការនួយហត់ចឹងទៅយើងអាចមកកន្លែងនឹងកន្លែងដែលគេរៀបចំជាតំបន់ទេសចរនឹងមើលទៅដូចជាផ្កាភ្ញីអញ្ចឹងជាដើមយើងមើលទៅខាងអារម្មណ៍របស់យើងខាងស្រស់ស្រាយបាទបាទបាទអរគុណលោកស្រីសុគន្ធារីបាទមានអ្វីបន្ថែមទេសូមអញ្ជើញបាទចាអរគុណលោកវន្ធីនិងលោកសុភាតាមការពិតថានេះគឺជាគំនិតឆ្នៃប្រឌិតមួយរបស់បងប្អូនប្រជាពលរដ្ឋនៅទីនោះហើយអាជ្ញាធរមូលដ្ឋានទៅក៏រួមសហការដែរជាក្នុងការដែលអ្វីដែលបានរៀបចំធ្វើហើយហើយក៏ម្ចាស់ទីតាំងនៅទីនោះដែលមានលោកឈ្មោះទីនោះលោកគិតថាលោកនឹងអភិវឌ្ឍបន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យតំបន់មួយនេះក្លាយជាតំបន់ថាទេសចរមួយដើម្បីទាក់ទាញដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិពីព្រោះថាវាមានធម្មជាតិជាច្រើនចាដែលធ្វើឲ្យភ្ញៀវទេសចរលោកនឹងទៅលេងនៅទីនោះបានច្រើនជាពិសេសគឺថាមានខ្យល់អាកាសល្អមានពូកភ្នំតូចច្រឡឹងមួយចាដើម្បីជាការទាក់ទាញដល់ភ្ញៀវទេសចរផងដែរចាពីក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងខាងមុខនេះសូមគំ plex ចាភ្ញៀវអញ្ជើញទៅលេងបានស្ដាប់ព្រោះថានៅទីនេះគឺស្រស់ស្អាតមែនទែនចាជាមួយនឹងទេសភាពធម្មជាតិចាបាទអរគុណលោកបុនធីអានឹងលោកសុភាសូមគោរពលាទស្សនិកជនតែបាទអរគុណច្រើនបាទសម្រាប់ការរៀបការរបស់ក្បាយបាទបាទអរគុណបាទ